គម្រោងថាទៅ Baby Care ទិញតែទឹកដោះគោកូនមួយមុខគេដល់តែសរសៃទាញជើងច្រឡំដើរចូលជួរ skin care ក្មេងក៏ចាប់អារម្មណ៍ជាមួយនឹងសាប៊ូ Enfant ដែលអាចប្រើប្រាស់បានទាំងលើសក់និងលើខ្លួនហើយអាចប្រើប្រាស់បានចាប់ពីអាយុ0ខែរហូតដល់1ឆ្នាំដែលល្អបំផុតសម្រាប់ស្បែកទារកដែលងាយប្រតិកម្មដែលមើលទៅចំណេញដែរក៏ទិញឲ្យកូនសាកមួយស្រាប់តែកលេចទៅឃើញលេបផ្ដោះសំណើមរបស់ Enfant ដែលអាចប្រើប្រាស់បានចាប់ពីអាយុ3ខែឡើងជួយការពាររោលលាស់មិនរអិលហើយថែមទាំងមានផាសុកភាពមើលទៅដូចតំណងក៏យកសាកមួយទៀតសាកចុះសាកឡើងបានពីរមុខនេះមើលទៅវាដូចមីងម៉ងតែពីរអ្នកពេកក៏គិតថាចង់យកថែមមួយទៀតណាមួយឥឡូវចូលដល់ខែក្តៅហើយអញ្ចឹងក៏សាក Enfant លេការពារ UV មួយទៀតដែលមាន SPF 30 PA +3ដែលអាចប្រើប្រាស់បានចាប់ពីអាយុ6ខែឡើងដែលមានប្រសិទ្ធភាព2ម៉ោងហើយថែមទាំងមានក្លិនក្រអូបប្រហើរមើលចុះមើលឡើងបាន3មុខនេះឥឡូវសេះគូបដ ாய் ក៏ចង់មើលថែមមួយមុខទៀតដំបូងថារើថែមតែមួយមុខគេដល់តែជាប់ចិត្តជាមួយ Enfant ពេកជ្រុលដៃពេញកន្ត្រកបាត់អញ្ចឹងសម្រាប់ម៉ាក់ៗណាដែលចាប់អារម្មណ៍ជាមួយនឹងផលិតផល Enfant ដែរអាចមករកបាននៅ Baby Care គ្រប់ទីតាំងណា។